ម៉ូតូម៉ាស៊ីនតាន់បងប្អូនគ្នាបាទម៉ាស៊ីនតាន់ម៉ាស៊ីនធុនបាទចូលបានចូលស្តុកមកហាងហេខ្ញុំហើយបាទគឺប្រភេទអឺ Honda Future បាទគឺស៊េរីឆ្នាំ2025ពណ៌ស្លែបាទពណ៌នេះគឺថ្ងៃមុនគឺចេញ3គ្រឿងផ្ទួនផ្ទួនហ្មងបាទចេញ024ចេញ022ឥឡូវយើងទៅចូល025បាទនេះពណ៌ស្លែស្អាតណាបាទអែមបងប្អូនអរគ្នាបាទឥឡូវយើងមើលរៀងរបស់គេតិចម៉ូតូនេះនិយាយរុំអតិជនលោកពូលោកអ៊ំណាគាត់ធ្លាប់ទិញប្រើគឺគាត់ដឹងហើយបាទម៉ាស៊ីនថាត់ម៉ាស៊ីនតាន់ម៉ាស៊ីនធន់មែនតើបាទយើងភ្ជាប់មកជាមួយកាងកាទៀសងខាងហើយទៀតណាបាទកាងកាទៀសងខាងហើយលេងកាងអ៊ីណុកនេះមកចាប់លេងកាងអ៊ីណុកនេះលេងការពីស្តុបក្រោយបាទហើយនឹងអ៊ីណុកបូមទៀតនេះបាទនេះគឺលេងមកពីស្រុកគេមកបាទស្អាតខ្ចីបាទអញ្ចឹងអាចតាក់ទងមកបានបាទ025ពណ៌ស្លែបាទហើយនៅក្នុងស្តុកគឺយើងមានពណ៌ផ្សេងផ្សេងទៀតតោះតម្លៃយើង promotion ជូនត្រឹមតែ1980ទេណា025បាទ025បាទបើសិនជាពុកម៉ែបងប្អូនចង់បានតម្លៃធូរជាងហ្នឹងយើងមាន023បាទនៅស្តុកឥឡូវយើងមាន023ឥឡូវយើងទៅមើល023ហើយនឹងពណ៌ផ្សេងផ្សេងទៀតមកនេះបាទយើងមាន025ឥឡូវជើងហ្នឹងគឺចូលស្តុកមកច្រើនបាទពណ៌ខៀវនេះ025 025បាទពណ៌ឈាមជ្រូកនេះ024បាទនេះ023បាទ023ពណ៌សនេះតាម1680ទេធូរឯ1680ពណ៌សនេះនៅតែមួយគ្រឿងនេះក្រៅពីហ្នឹងសិតតែ025ទាំងអស់អូជើងនេះសល់025ទាំងអស់បាទ025អឺដូចជា5គ្រឿងបាទ024មួយគ្រឿងបាទ024នេះ1780 023នេះ1680បាទអញ្ចឹងអាចតាក់ទងមកបានណាហើយពណ៌វិញយើងមានសមានទឹកប្រាក់បាទមានឈាមជ្រូកហើយនឹងមានខៀវបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូលោកអ៊ំណាចង់បាន Honda Future អាចតាក់ទងមកហាងហេខ្ញុំបានណាបាទទិញដាច់ក៏បានវាយដូរក៏បានបង់រំលោះក៏បានបាទអញ្ចឹងចង់សាកសួរព័ត៌មានអាច chat ចូលវីដេអូរបស់ខ្ញុំបានអរគុណច្រើន bye bye។